បាទប្រិមិត្តទូរទស្សន៍សេកជនជាទីមេត្រីក៏យើងបន្តចាប់អារម្មណ៍ទៅនឹងវិស័យសំណង់នៅក្នុងប្រជាណាចក្រកម្ពុជាវិញម្ដងប្រិមិត្តជាទីមេត្រីដោយអាជ្ញាធរមូលដ្ឋានក៏បានស្នើទៅធ្វើថាកុំឲ្យមានកិច្ចអន្តរាគមន៍នៅពេលដែលមានការចោះទប់ស្កាត់ការសាងសង់សំណង់រំលោភដីសាធារណៈនោះបាទនៅក្នុងវេទិកាថ្នាក់ខេត្តស្ដីពីការប្រមូលព័ត៌មានអំពីបញ្ហាប្រឈមរបស់រដ្ឋបាលមូលដ្ឋាននិងសហគមន៍មិនទាន់រៀបរយនៅថ្ងៃទី28ខែសីហានេះលោកយុយឿនសមាជិកបាទសំតុកគឺជាប្រធានសមាគមក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់ខេត្តបាត់ដំបងបានលើកឡើងថានៅក្នុងខេត្តបាត់ដំបងកំពុងតែជួបបញ្ហានៃការសាងសង់លើដីសាធារណៈរបស់រដ្ឋជាច្រើនកន្លែងជាពិសេសនៅតាមដីចំណីផ្លូវមាត់ស្ទឹងឬក៏នៅលើដីអាងស្តុកទឹកជាដើមលោកបានបញ្ជាក់ថាពាក់ព័ន្ធទៅនឹងបញ្ហានេះមិនថាតែអាជ្ញាធរមូលដ្ឋានគឺក្រុមការងារក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់ក៏បានចុះទៅទប់ស្កាត់រារាំងនៅការសាងសង់សំណង់នោះផងដែរប៉ុន្តែជួបបញ្ហាជាច្រើនដូចជាពលរដ្ឋមិនសហការទាមទារសំណងនិងមួយទៀតចំពោះការធ្វើសំណងរងងំមួយចំនួនម្ចាស់សំណងមានខ្សែអ្នកធំបាទក៏ពឹងឲ្យជួយអន្តរាគមដែលបញ្ហានេះគឺធ្វើឲ្យមានការទប់ស្កាត់ការរំលោភដីសាធារណៈរបស់រដ្ឋត្រូវរងបរាជ័យឯដំអ៊ូរីប្រធានក្រុមប្រឹក្សាខេត្តបាត់ដំបងបានលើកឡើងថាសម្រាប់ការងារទប់ស្កាត់ការរំលោភដីសាធារណៈរបស់រដ្ឋនេះនៅក្នុងវេទិកាការលើកយកបញ្ហាក្នុងក្រុងស្រុកចំនួន3មកវិភាសាដោះស្រាយដែលមានក្រុងបាត់ដំបងស្រុកសង្កែនិងស្រុកឯកភ្នំស្មើនឹង8ឃុំសង្កាត់ដែលកំពុងតែជួបបញ្ហានេះឯដំសយកសលប្រធានសម្ព័ន្ធភាពជាតិក្រុមប្រឹក្សាថ្នាក់មូលដ្ឋានក៏បានស្នើទៅអាជ្ញាធរខេត្តបាទគឺត្រូវតែមានការចូលរួមបាទដើម្បីធ្វើយ៉ាងណាដើម្បីឲ្យជួយគ្រប់គ្រងដល់សហគមន៍បាទដើម្បីក្នុងការងាររបស់សមាគមសមាជិកសមាគមដើម្បីបំរើផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅទូទាំងខេត្ត